យកយុរោគបច្ចេកទេសនៃការសិក្សាបរិវេណអាជីវកម្មស្ថានទទួលវិស័យហើយខ្ញុំអាសាសូមអរគុណបងប្អូនដែលជួយជំរុញដល់គ្នាត្រង់ឈរដើម្បីអបអរសាទរការអភិវឌ្ឍន៍របស់លោកអគ្គនាយករងបាទសូមអរគុណមុននឹងចាប់ផ្ដើមនៅកម្មវិធីមានខ្ញុំសូមជម្រាបជូននៅរបៀបវារៈក្នុងកម្មវិធីជប់លៀងនាពេលល្ងាចនេះមានដូចតទៅ1ប្រកាសគណៈអធិបតីនិងភ្ញៀវកិត្តិយសអញ្ជើញចូលរួម2មតិស្វាគមន៍របស់លោកកុងពុទ្ធីនាយកបញ្ជូនអធិបតី3មតិសំណេះសំណាលរបស់លោកបណ្ឌិតត្រាំចលតាអគ្គនាយករងអធិបតីកម្ពុជាទទួលបន្ទុកខាងការបច្ចេកទេសនិងចុងក្រោយគឺកម្មវិធីចាត់រង្វាន់រួមលេងកម្សាន្តនិងការសម្ដែងសិល្បៈរបស់បងប្អូនមកពីភូមិបញ្ចូលភូមិសាងខេត្តពោធិ៍សាត់ជាការចាប់ផ្ដើមនៅកម្ពុជាមានខ្ញុំសូមគោរពអញ្ជើញលោកកុងពុទ្ធីនាយកបញ្ជូនអធិបតីឡើងមានមតិស្វាគមន៍ចំពោះថ្នាក់ដឹកនាំអធិបតីកម្ពុជាភ្ញៀវកិត្តិយសនិងបងប្អូននិយោជិតអធិបតីទាំងអស់ដែលបានអញ្ជើញមកចូលរួមក្នុងពិធីជប់លៀងនាំពិសាភោជនាហាងលើពេលល្ងាចនេះនិងជែកបើកពិធីសូមអរគុណនិងសូមគោរពអញ្ជើញសូមគោរពអញ្ជើញមួយការនេះគឺខែ1ទៀត2អ្នកណាលោកណាខ្លះបាទបាទអង្គរណ៍មកបាទមានតែមួយឯងបាទសក្តិមួយបន្តទៀតបាទមួយមួយម៉ាននៅអត់ចាមួយម៉ាអូកូនអង្គរតែសារតែពីអ្នកវត្តមានខ្ញុំសូមចាប់នោះពីវិញបាទរង្វាន់មិនតាន់បានទៅលើលោកសុផាតដាវីតបាទទេសុផាតដាវីតសុផាតដាវីតមកមួយត្រូវសុផាតដាវីតរង្វាន់ជាបន្តបានទៅលើលោកឆៃឆៃវិសិតចាមកខាយតៃលីហេមកខាយស្ពីចាំបានរង្វាន់ឈូងធំណាស់ទេពុតចាំបងត្រាកុំអានចឹងចឹងអភ័យណាឈុតឆាយឆាយគុំបបតិចទៅណាក្រៃក្រៃទៅខាយThank you.
ីតមកហើយសូមអរគុណបងណាអូមេរុនអស់ហើយអូមេរុនអស់ទេអូមេរុនឆាយផ្សិតទាំងអស់ហើយណោះត្រូវទេឆាយផ្សិតជួអញបាទគេបន្តសូមលោកកញ្ញារំហើយបន្តងាត់សុខុនចាប់ផលិតកិត្តិយសចាប់រង្វាន់ចំនួន3សម្រាប់បាទបាទសូមអរគុណសាវរីមួយសិនអឺនេះកន្លែងថតរូបអនុស្សាវរីយ៍បាទហើយសិក្ខាជំនាន់ឆ្នាំ79មើលចិត្តខ្លួនទៅពេស្ប៉ានៅពេស្ប៉ាឆ្នាំ87អាពេស្ប៉ាឆ្នាំ87ហើយបងប្អូនថតកានអាយ៉ាឆក់ភ្លើង230 230 230គីឡូវ៉ុលបាទបាទបាទហើយគាត់កំពុងថតអនុស្សាវរីយ៍បាទហើយបាទ